ដំណឹងព័ត៌មានជើង100ខួសារនៅខេត្តមណ្ឌលគិរីប៉ណ្ងយោធាផ្កាយ5នាក់ពីបតរមលោកយកដីសមោះអភិប។ពលរដ្ឋរិទ្ធកូនរដ្ឋាភិបាលលោកហ៊ុនសែនថាផ <sixteen> ្ដាល់ចំនួនដល់ប្រទេសឡាវដោយមិនគិតពីពលរដ្ឋខ្លួនឯងកំពុងខ្វះខាត។អង្គការសង្គមស៊ីវលស្នើសុំឲ្យរដ្ឋាភិបាលຈັດពិធីនការទៅលឺជន់ល្មើសដែលទុនទ្រៀនយកដីព្រៃលិចទឹក។ ថ្ងៃទី30ខែវិច្ឆិកាគឺជាខួប5ឆ្នាំនៃការដាក់បញ្ចូលចៃបៃដងវែងក្នុងបញ្ជីបតិកភណ្ឌវប្បធម៌អរុបៃនៃមនុស្សជាតិរបស់អង្គការ UNESCO រួមនឹងពលរដ្ឋផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិសាបាទលោករនាងកញ្ញាចិត្តិមត្រីដំណាងជំនឿជាតិដើមភេតិចភ្នងជាង100គ្រួសារ ដឹងមន្ត្រីយោធាផ្កាយ2ម្នាក់ទៅតុលាការខេត្តមណ្ឌលគិរីពាក់ព័ន្ធនឹងការយកគ្រឿងចាក់ឈូសឆាយដីស្រែចម្ការរបស់អ្នកភូមិនឹងប្រាហឹង្សាលើប្រជាពលរដ្ឋម្នាក់អ្នកភូមិចោទថាមន្ត្រីយោធានោះមានឈ្មោះអ៊ំណាក្រីបានខុបខិតជាមួយអភិបាលស្រុកអូររាំងលោកសៀមមូនីរំលោភយកដីសមុខអាភិបាលរបស់ពួកគាត់ជា100ហិកតាជូនជាតិដើមភេតិចភ្នំម្នាក់តំណាងឲ្យពលរដ្ឋ102គ្រួសាររស់នៅភូមិពុ ਛ ប់ គុំដាក់ដំស្រុកអូរៀងអំពីវ ਨੇ ឲ្យតំណាងអัยការខេត្តមណ្ឌលគិរីស្រាយបំភ្លឺរឿងប្រពំម្ទាន់របស់ពលគាត់ដោយយុទ្ធធរតាមប្រសង្គោះព្រៃឈើធនធានធម្មជាតិនិងដីសាមោហភាពតំណាងពលរដ្ឋលោកស្រីផូនស្រូនប្រាប់បទសួរអសីសេរីនៅថ្ងៃទី30វិច្ឆិកាថាលោកស្រីបានដាក់ពាក្យបណ្ដឹងទៅស្ថាប័នអัยការរួចហើយតែមន្ត្រីទូឡាការនៅមិនទាន់កោះហៅលោកអ៊ុំណាក្រីមកបំភ្លឺនៅឡើយទេ លោកໄសថាអ្នកភូមិមានផោះតាងច្បាស់លាស់ដែលបង្ហាញថាមន្ត្រីយោធាម្នាក់នេះបានហុំពាត់របងនិងសង់ផ្ទះដើម្បីរំលោភយកដីស مح ភាពរបស់អ្នកភូមិជាង100ហិកតាជាបន្តបន្ទាប់នៅរយៈពេល2ខែចុងក្រោយនេះលោកໄសបន្តຖາມថាកន្លងទៅមន្ត្រីយោធារូបនេះ បានប្រើហង្សាមកលឺលោកស្រីដើម្បីគម្រាមមិនអោយថតរូបពីសកម្មភាពបោះរបងរុំលោបយកដីសមោភភាពខាងគាត់ទាំងអស់រញ្ញាដៃរញ្ញាឯងខាងគាត់ទាំងអស់អញ្ចឹងមានគំនិតសំញាថាអត់ស្រ័យអោយពីព្រោះឯងតាតាពុកគាត់មកស្រ័យខាងអមន្រ្តីនេះគាត់ទាំងអស់អញ្ចឹងគាត់មានតែពលិញមានតែមានតែអមអញ្ចឹងនិយាយការពីខាងនោះទាំងអស់តែជាគាត់គេអត់ស្ដាប់ផងគីគាត់ទាំងអស់កន្លែងណាដែរទាំងអិចសាពីខាងស្រុកទាំងអស់ចូលចូលនិយាយគេគេ កាលព mm -hmm. ីសប្តាហ៍មុនអ្នកភូមិចិត្ត100អ្នកបានលើកគ្នាតវ៉ាជាង20ថ្ងៃជាប់គ្នាដើម្បីទាមទារដីសម្បទានជាង100ហិកតាដែលអ្នកមានអំណាចហុំព័ទ្ធរបងយកដីនោះអ្នកភូមិចោតអភិបាលស្រុកអូរាំងលោកសៀមូនីថាបានខុបខិតជាមួយនឹងឈ្មួញរុំលោបយកដីសម្បទានទាំងនោះលើសពីនេះទៀតលោកសៀមូនីនិងមន្ត្រីយោធាផ្នែកទីលោកណាក្រីបានលបបងគុលរបងទាំងយប់ នឹងសង់រោងរុំលបយកដីសមាគមភិបជាង100ហិកតានៅចំណុចអូទេនឹងតំបន់ភ្នំរន្ទះដើម្បីធ្វើជាកម្មសិទ្ធិឯកជនរីឯជួនជាតិដើមភេតតិចម្នាក់ទៀតលោកភូសីឡាឲ្យដឹងថាអ្នកភូមិចិត្ត100នាក់នៅតែបន្តដាក់វិញគ្នាតវ៉ានឹងដេញយឹមដីជាង30ខៃមកហើយដើម្បីទៀមទាឲ្យអាញាធរដ៏ស្អាយតែគ្មានបានផលនោះឡើយលោកថាបច្ចុប្បន្នមន្ត្រីយោធារូបនេះនឹងអភិបាលស្រុកអូរាំង នៅតែបន្តបោះបង្គូលរបងនៅលើដីមានចំនួននោះបើទោះបីជាក្រមប្រតិបត្តិបានសាយតោវាយ៉ាងណាក្តីលោកថាអាញាធរស្រុកក្នុងខេត្តនេះมันបានដោះស្រាយក្តីកង្វល់របស់អ្នកភូមិនោះទេហើយពួកលោកនឹងដាក់ញត្តិទៅក្រសួងមហាផ្ទៃនៅពេលឆាប់ៗនេះ បានគាត់ប្រុងយកដីនឹងហ្មងបងគាត់និយាយទៅគាត់រូមដៃគ្នាឈូសឆាយហើយឥឡូវនឹងចាប់ដំបោះបង្គោលហ្មងបងហើយឥឡូវគាត់អត់អ្នកចេញមុខទេឥឡូវគឺឲ្យតំណាងគឺឈ្មោះបង្គោលនឹងគឺបូរីអ្នកចេញមុខបងរាល់ថ្ងៃហ្នឹងខ្ញុំជលឃើញថាប្របាដែរដល់ពេលអត់ជួយដោះស្រាយឲ្យពូខ្ញុំនឹងមានអារម្មណ៍ថាសោកស្ដាយចំពោះអាញាធរចេញវិទ្យុអាស៊ីស្រីនៅពំតនអាចសូមការបំភ្លឺជុំវិញការចោទប្រកាន់នេះពីអភិបាលស្រុកអូរៀងលោកសៀមមូនីបានឡើយទេ tang pithi thai ti 22 do thai ti 30 khai vijika doy trusap hau chou chan dong tae khmie neak totoul chomnaik luk om nakri dal porot chaut tha ban bos bongkol robong romlop yok dai samuat pheap robos pou kwat ko montuan aach teak tong ban dae ri ai neak nom piak sala khaet mondol keri luk son sarom neak nom piak ayika om sala dambong khaet mondol keri luk mom vanda nang apibhal khaet mondol keri luk thong savun ko montuan aach teak tong ban dae ជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាតហុកលោកប៉ែនបូណាចាត់ទុកការរំលោភយកដីសហគមន៍នេះជាទប្របសម្បត្តិសាធារណៈរបស់រដ្ឋជាអំពើល្មើសច្បាប់ដែលទាមទារឲ្យស្ថាប័នអយ្យការនិងអាជ្ញាធរដោះស្រាយបញ្ហានេះជាបន្ទាន់លោកថាអាជ្ញាធរដែលខົບខិតជាមួយនឹងឈ្មោះញរំលោភយកទ្របសម្បត្តិរបស់រដ្ឋក៏ត្រូវមានទោសដែរ គណៈជូទិយាអភិបាលខេត្តក្រុងប្រើប្រាស់នឹងគឺបានត្រឹមតែហេស្ស្រាយផលតែមិនទាន់មានបានកម្មសិទ្ធិមិនទាន់មានអីដែលមានងាកងីក្នុងការទន្ទ្រានយកគ្រប់គ្រងយក២អ្នកមានអំណាចធំធំដំណឹងឯកសារហ្នឹងត្រូវថាបិជាឲ្យមន្ត្រីរកោបាលយុតិធធជំនាញត្បន់ភុនធានកោអាភាធំជាតិប្រិឈរទៅតាមប្រការបោះឲ្យកសាងสนับสนุนរឿងបោកតាការនំបីត្រូវថាបដន្តទិដ្ឋុចអញ្ចឹងណាអ្នកភូមិមកដល់ថាដីសមរភាពទំហំជាង100ហិកតាដែលមន្ត្រីយុធាផ្នែក2លោកណាគ្រី និងអភិបាលស្រុកអូរាំងលោកសៀមូនីពាត់របងរុំលោបយកដោយតំបន់ខ្លះមានប្រិយកោបផ្សបប្រិយអរិយកន្លែងខ្វៀលគូលក្របីនិងមានចំការរបស់អ្នកភូមិចិញ្ចានគ្រោសាជួនជាតាមភ្នងចាត់ទុកដីនៅតំបន់នោះជាប្រភពសេដ្ឋកិច្ចយ៉ាងសំខាន់ដែលពលរដ្ឋចិញ្ចានគ្រោសាតាមដោះចិញ្ចឹមជីវិតជាង30ឆ្នាំមកហើយពួកគាត់អះអាងថាប្រសិនបើបាត់របងដីនោះនឹងប៉ះពាល់ដល់ជីវភាពពួកគាត់យ៉ាងធ្ងន់ធ្ងរដំណាងបច្ចុប្បន្ន លោកសីផូនស្រូនបានបញ្ជាក់នៅក្នុងពាក្យបណ្ដឹងថាមន្ត្រីយោធាផ្នែក2លោកណាក្រីតែងតែដើរធ្វើប្លង់រឿងពេះពេញព្រៃដើម្បីរំលោភយកដីធ្វើជាកម្មសិទ្ធិប៉ះពាល់ស្រែចម្ការបែបប្រពៃណីរបស់ជួនជាតិដើមភេតិចភ្នងជាចានគ្រួសារ។បាទពាក់ព័ន្ធនឹងបញ្ហាបរិស្ថានប្រិយលិកទឹកម្ដង អង្គការសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលនិងតុលាការចាត់វិធានការតាមផ្លូវច្បាប់ឲ្យបានមឹងម៉ាត់ទៅលើជនល្មើសដែលទន្ទ្រានយកដីប្រៃលិចទឹកការស្នើសុំនេះធ្វើឡើងក្រោយពីអាជ្ញាធរខេត្តបាត់ដំបងបានខាត់ខ្លួនមនុស្ស8នាក់ដែលបានទន្ទ្រានដីប្រៃលិចទឹកនេះយកទៅធ្វើជាកម្មសិទ្ធិឯកជនសង្គមស៊ីវិលជំរុញឲ្យចាត់វិធានការលើជនល្មើសនៅតំបន់ប្រៃលិចទឹកជុំវិញបឹងទលេសាប ដំរបានឆ្នេរសមុទ្រនិងតំបានព្រៃឈើនៅក្នុងភូមិភាគឥសាននៃប្រទេសកម្ពុជាផងដែរអ្នកនាំពាក្យអង្គការសិទ្ធិមនុស្សអត់ហុកលោកសឹងសានករណាយល់ថាករណីទន្ទ្រានព្រៃលេខទឹកមិនមែនទើបតែកើតមាននាពេលបច្ចុប្បន្ននេះទេគឺកើតមានច្រើនឆ្នាំមកហើយលោកបញ្ជាក់ថាកន្លងមកប្រជាប្រដ្ឋនិងអង្គការសង្គមស៊ីវិលបានអំពាវនាវជាហូរហែឲ្យអាជ្ញាធរពាក់ព័ន្ធតុបស្កាត់ប៉ុន្តែពុំទទួលបានលទ្ធផលនោះទេ បើសិនជាចំណាត់ការហ្នឹងគ្រាន់តែធ្វើឲ្យតែបានមួយគ្រាមួយគ្រាវាមិនខុសអំពីអ្វីដែលប្រឡងមកធ្លាប់មានការចែងនៅចំណាត់ការដូចជារឿងព្រៃឈើនិងរឿងផ្សេងផ្សេងប្រឡងមកសម្ដុះទេស្មានតែធ្វើឲ្យតែមួយផ្លេតអីចឹងហីក៏ចាប់ទៅវិញប៉ុន្តែយើងសង្កេតថាក្នុងករណីនេះនឹងមិនដូចទៅនឹងករណីចំណាត់ការប្រឡងមកទេចុះ លោកសាស្ត្រសម្បអាយរដ្ឋាភិបាលនិងស្ថាប័នពះពួនຈັດវិធានការឲ្យមានប្រសិទ្ធភាពដោយធ្វើចំណាត់ការជាបន្តបន្ទាប់និងជាប្រព័ន្ធដោយមិនត្រូវធ្វើតាមមួយរយៈពេលខ្លីហើយត្រូវតែផ្ដោតទៅលើទូជលមឺតាមច្បាប់ដើម្បីឲ្យមានការរៀបចារនិងជាកម្រೂកកមអោអ្នកផ្សេងទៀតប្រព្រឹត្តតាមព្រមទាំងមានការសហការផ្ដាល់ព័ត៌មានពីប្រជាពលរដ្ឋដើម្បីទទួលបានព័ត៌មានកាន់តែច្បាស់និងរហ័សក្នុងការស្ាវរកជ្រើវរបបលមឺទាំងនោះកាលពីថ្ងៃទី28ខែវិច្ឆិកា លោកនាយកអារ៉ាប់មន្ត្រីហ៊ុនសែនបានបញ្ចេញសារសម្លេងប្រមានចាត់វិធានការលើមន្ត្រីទាំងឡាយណាដែលទន្ទ្រានប្រិយលេខទឹកនៅជុំវិញបឹងទន្លេសាបក្រៅពីបាយធ្លីសារសម្លេងនេះអាជ្ញាធរខេត្តជុំវិញបឹងទន្លេសាបបានចុះទប់ស្កាត់បទល្មើសប្រិយលេខទឹកជាបន្តបន្ទាប់នៅព្រឹកថ្ងៃទី30ខែវិច្ឆិការដ្ឋលេខាធិការក្រសួងរៀបចំដែនដីលោកប៉ែនសុផល បានដឹកនាំកិច្ចប្រជុំក្រមការងារត្រួតពិនិត្យនិងស្រាវជ្រាវការទន្ទ្រានដីប្រិយលិទ្ធឹកនៅตำบลខែតទាំង6ជាប់នឹងបឹងទលេសាប។បាទលោកដានៀងកំពុងតាមដានដាល់ស្រាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃ២រដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកមុន្រ្តីសិទ្ធិមនុស្សព្រួយបារម្ភពីការរឹតបន្តឹងសិទ្ធិទទួលបានព័ត៌មាននៅក្នុងទឡការការ ថាបានធ្វើឱ្យប៉ះពាល់ដល់ដំណើរការស្វែងរកយុទ្ធធម៌ជូនដល់ប្រជាពលរដ្ឋការប្រួយបារំនេះធ្វើឡើងបន្ទាប់ពីមន្ត្រីសមាគមអាតហុកប្រចាំខេត្តប្រសិនិញនិងប្រជាពលរដ្ឋលើកឡើងថាមន្ត្រីសាលាដំបងខេត្តនេះអនុវត្តតੰងរឹងក្នុងដំណើរការរដ្ឋបាលនិងមិនអនុញ្ញាតឱ្យពួកគេចូលរួមខ្លួមមើលនៅរយៈពេលប្រមាណ5ខែចុងក្រោយនេះតើការរដ្ឋបတ်សិទ្ធនេះធ្វើឱ្យប៉ះពាល់ដល់ការស្វែងរកយុទ្ធធម៌ជូនដល់ប្រជាពលរដ្ឋឬជន់ជោបចោតយ៉ាងដូចមានិក្លា បាទសូមលោកនាងរងចាំស្ដាប់សេចក្តីនៃការពុះស្ដារជុំវិញរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទតាក់តោនៅផ្នែកសិល្បៈវិញអ្នកសិល្បៈចៃបៃដងវែងស្ដារសូមឲ្យរដ្ឋាភិបាលជួយឧបត្ថម្ភគ្រប់តរបញ្ថាំទៀតដល់សិល្បៈចៃបៃដងវែង ដើម្បីរសារបົບធារចិតឲ្យបានគង់វង្សតទៅមុខទៀតអ្នកលេងចប៉ៃដងវែងអាយុ21ឆ្នាំនៅខេត្តសៀមរាបលោកចៅភេត្រាប្រាប់ពសុខអាស៊ីស្រីនៅថ្ងៃទី30ខិកាថាចប៉ៃដងវែងជាអតតសញ្ញាណជាតិមួយដែលជាប្រលឹងបົບធារចិតនោះអាចនឹងបាត់បង់នៅពេលខាងមុខប្រសិនបើប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធមិនជួយគ្រប់គ្រងដោយស្ម័គ្រចិត្តថ្ងៃនេះហើយនេះលោកស្នាសូមឲ្យរដ្ឋាភិបាលនិងក្រសួងវប្បធម៌យកចិត្តទុកដាក់ នឹងផ្សពផ្សាយដូចជាការជួយផ្គត់ផ្គង់ទៅដល់ព្រឹទ្ធាចារ្យចាស់ទុំការបណ្ដុះបណ្ដាលសិល្បករក្មេងៗចំនួនក្រោយព្រមទាំងយកស្នាដៃទៅផ្សព្វផ្សាយឲ្យបានទូលំទូលាយនឹងមានការទទួលស្គាល់បន្ថែមទៀតលោកឲ្យដឹងថាលោកស្រលាញ់ចាប៉ៃដងវែងនឹងបានរៀនសិល្បៈផ្នែកនេះជាង7ឆ្នាំក៏ហើយលោកបន្តថាលោកនិងសិល្បករជាច្រើនទៀតកំពុងជួបប្រទេសបញ្ហាប្រកាសនឹងការផ្សព្វផ្សាយ ហើយមិនតวนទទួលបានការឧបត្ថម្ភជ្រុំជ្រែងពីក្រសួងឬក៏អង្គភាពណាមួយដែរទេគឺមិនអត់ទៅមានទេមានតែប្រតិចារចាស់ចាស់ពីបែរនេះតែមកដល់សបថ្ងៃនេះវាមានអ្នកយល់ដឹងស្គាល់តច្រើនតែវាឧបសគ្គថាវាអត់ទៅមានពីផ្សាហើយអត់ទៅបានសុខស្ងាត់ទលំទលីហើយចាប់បិយដងវែងត្រូវបានចុះបញ្ជីបេតិកភណ្ឌបព៌ធអរូបិយនៃមនុស្សជាតិរបស់អង្គការយូនីសកូកាលពីខែទី30ខែវិច្ឆិកាឆ្នាំ2016 នៅទីក្រុង Addis Ababa ប្រទេសអេក្យូពីនៅថ្ងៃទី30ខែវិច្ឆិកាម្សិលមិញគឺជាខົບ5ឆ្នាំនៃការដាក់បញ្ចូលសិល្បៈច பை ដងវែងចូលទីក្នុងបញ្ជីបេតិកភណ្ឌបព្វធរអឺរ៉ុបនៃមនុស្សជាតិរបស់អង្គការ UNESCO ក្រសួងវប្បធម៌និងវិចិត្រសិល្បៈមិនបានប្រារព្ធធ្វើកម្មវិធីអ្វីនោះទេដោយគ្រាន់តែបង្ហោះសារអបបសាទោនៅលើបណ្ដាញសង្គម Facebook តែប៉ុណ្ណោះ បាទលោកដានៀងកញ្ញាគីទីមត្រីលោកដានៀងកំពុងតាមដោះស្រាយការផ្សាយរបស់វិទ្យុអស៊ិងស្រីទីក្រុងវ៉ាស៊ុនតុនសាធារដ្ឋអាមេរិកកម្មវិធីផ្សាយរបស់វិទ្យុអស៊ិងស្រីផ្សាយដំណើរគ្នាតាមរយៈរលកធេរការខ្លៃឬសតវពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធេរការខ្លៃ9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រ ពេលយកចាប់ពីម៉ៅ7កន្លះដល់ម៉ៅ8កន្លះតាមរយៈរលកធរការខ្លៃ9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង155155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកដេញកញ្ញាជទីមត្រីពាក់ព័ន្ធនឹងការបោះបង្គោលព្រំដែនរវាងកម្ពុជានិងប្រទេសឡាវវិញ ប្រជាពលរដ្ឋទាំង2បានពលលឿនការចរចារបស់បង្គោលព្រំដែនបន្ថែមក្នុងតំបន់ឯកភាពគ្នារួចហើយបានចំនួន86%នៃខ្សែព្រំដែនរួមការសម្ដែងនេះធ្វើឡើងនៅក្នុងដំណើរការទស្សនកិច្ចជាផ្លូវការរយៈពេល2ថ្ងៃរបស់នាយករដ្ឋមន្ត្រីថ្មីនៃប្រទេសឡាវលោកផនខាំវិផាវ៉ាន់មកកម្ពុជាក្រសួងការបរទេសកម្ពុជាឲ្យដឹងពីលទ្ធផលនៃដំណើរទស្សនកិច្ចនេះថា កម្ពុជានិងឡាវសម្រេចបានការកំណត់ខណ្ឌសីមានិងបោះបង្គោលព្រំដែនចំនួន121បង្គោលស្មើនឹង86%នៃខ្សែព្រំដែនរួមភាគីទាំងពីរបានឯកភាពឲ្យគណៈកម្មាធិការចម្រុះកិច្ចការព្រំដែននៅប្រទេសទាំងពីរពន្យល់លื่อนការចរចាលើសន្ធិសញ្ញាកំណត់ព្រំដែនបំពេញបន្ថែមចន្លោះបង្គោលដែលមានស្រាប់នៅក្នុងតំបន់ដែលបានឯកភាពគ្នារួចហើយចំនួន86%នៃការផលិតផានទីឧបសម្ពន្ធនៃសន្ធិសញ្ញានេះ ក៏ឡងទៅដោយសារការមិនទាន់ដោះស្រាយដាច់ស្រឡះក្នុងការកំណត់ខ្សែបន្ទាត់ព្រំដែននេះកងទ័ពកម្ពុជានិងឡាវឆ្លពប្រឈមមុខដាក់គ្នាជាបន្តបន្ទាប់នៅตำบลព្រំដែនមុំ3ក្នុងស្រុកជាប់ខ្សានខេត្តព្រះវិហារជាប់នឹងខេត្តចម្ប៉ាសាក់របស់ប្រទេសឡាវកាលពីពេលកន្លងឆ្នាំ2019នៅនៅตำบลប្រៃធម៌ជាតិក្នុងตำบลក្បែរអូអាឡៃនិងตำบลអូតងាវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង ជាប់ព្រំដែនខេត្តអតពើរបស់ប្រទេសឡាវកាលពីឆ្នាំ2017កម្ពុជានិងឡាវមានព្រំប្រទល់ដីគោកជាប់គ្នាប្រមាណ540គីឡូម៉ែត្រក្រៅពីបញ្ហាព្រំដែននេះកម្ពុជានិងឡាវក៏បានឯកភាពគ្នាពន្លឿនបញ្ចប់សេចក្តីព្រាងផែនការសកម្មភាពសម្រាប់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនឹង UNOWAY រវាងប្រទេសទាំងពីរ គណៈតាំងពីក៏ព្រមព្រៀងចម្រុញកិច្ចសហប្រតិបត្តិការបន្តតាមទៀតនឹងក្នុងការទប់ស្កាត់និងបង្ក្រាបសកម្មភាពខុសច្បាប់នឹងតាមព្រំដែនព្រមទាំងបង្កើនពាណិជ្ជកម្មនិងការវិនិយោគបន្តតាមទៀតបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងតំណែងកម្មជិះនឹងឡាវនេះដែរប្រជាប្រដ្ឋនិងមន្ត្រីគណៈបកប្រឆាំងរីកគុនរដ្ឋាភិបាលលហ៊ុនសែនថាការផ្ដល់ជំនួយរួមលានដុល្លារអាមេរិកដល់ប្រទេសឡាវ ដោយមិនគិតពីពលរដ្ឋខ្លួនឯងដែលកំពុងមានជីវភាពខ្វះខាតក្នុងរងទុរ្គវេទនីពួកគេយល់ថារូបភាពនេះគ្រាន់តែចង់បង្ហាញមុខមាត់លឺឆាអន្តរជាតិប៉ុណ្ណោះប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអហង្ការគឺជាការពង្រឹងនយោបាយការបលទេសរបស់កម្ពុជានិងយុទ្ធសាស្ត្រប្រឆាំងនិងជំងឺ Covid-19 លោកវិរទ្ធិនីវ៉ាសុនតុនអ្នកស្រីខៃស៊ុនងរាជការជុំវិញព័ត៌មាននេះ ពលរដ្ឋនឹងមន្ត្រីគណៈកម្មាធិការប្រជាង្រៃគុណសកម្មភាពរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះថាជាការធ្វើដើម្បីប្រយោជន៍ខ្លួនជាជាងការកិត្តគូពីទុកលំបាករបស់ប្រពលរដ្ឋក្រីក្រ។ ដំណាងកសិករសហគមន៍សាមគ្គីរមេហៃខេត្តស្វាយរៀងលោកស្រីខៀវសារុនថ្លែងប្រាប់ព្រឹទ្ធសភារីនៅថ្ងៃទី30ខែកកាថាស្ថានភាពជីវភាពរបស់ពលរដ្ឋក្នុងសហគមន៍បានធ្លាក់ខ្លួនទីតាល់ក្រទ្វេដងដោយសារតន្តផលកសិកម្មបានតិចនិងគ្មានទីផ្សារដែលធ្វើឲ្យអ្នកស្រុកត្រូវប្រឈមបញ្ហាបំលធនធានជីវកម្មលោកស្រីបន្តថាបញ្ហានេះបានជំរុញឲ្យពួកគាត់ធ្វើចំណាក់ស្រុកទាំងប្រថុយប្រឋានដើម្បីទៅរកប្រាក់ដោះស្រាយជីវភាពគ្រួសារដំណាងកសិកររូបនេះ มันពេញចិត្តនឹងរដ្ឋាភិបាលផ្ដោតថាវិការរ៉បលៀនដុល្លារដល់ប្រទេសជិតខាងខណៈពលរដ្ឋខ្លួនឯងកំពុងលំបាកលំបិនដោយมันបានយកចិត្តទុកដាក់ ពីរដ្ឋថាពិบาลនោះទេពីរដ្ឋថាពិบาลអត់គិតទៅលើភ្ញៀវរដ្ឋជនឯងបែរជាយកទៅជួយអ្នកដទៃវិញភ្ញៀវរដ្ឋជនឯងគាត់មកចំណាក់ស្រុកខ្លះមានចំពោះប្រតិកម្មដល់ក្នុងរដ្ឋតាមស្រុកក៏មានដែរចង់ឲ្យរដ្ឋថាពិบาลគាត់ហៀងមកជួយភ្ញៀវរដ្ឋជនឯងសិនម៉េចអត់ឲ្យសិនទៅគាត់ជួយអីអត់បានជាដុំកភូនធំជាដើមត្នោតរបស់គេសូមឲ្យមានទីផ្សារសម្រាប់ភ្ញៀវរដ្ឋជនស្រដៀងគ្នានេះដែរប្រជាពលរដ្ឋរស់នៅខេត្តប្រស័យនោះ លោកសាន់ទីរៀបរាប់ថាវិបត្តិជំងឺ Covid-19 បានធ្វើឲ្យសេដ្ឋកិច្ចនិងជីវភាពពលរដ្ឋយ៉ាប់យ៉ឺនជាខ្លាំងហើយជួនកាលគ្រោះសាររបស់លោករកប្រាក់បងថ្លៃជំនួយបន្ទប់ទឹកភ្លើងសឹងមិនបានទៀតផងពលរដ្ឋរូបនេះចង់ឃើញរដ្ឋាភិបាលជួយដោះស្រាយជីវភាពពលរដ្ឋខ្លួនឯងឲ្យបានគ្រប់គ្រប់គ្នាជាមុនសិនមុននឹងជួយទៅប្រទេសផ្សេងទៀត

លើកឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅលើទំព័រ Facebook កាលពីថ្ងៃទី29វិច្ឆិកាថារដ្ឋាភិបាលបានផ្តល់ជំនួយ13លានដុល្លារដល់ប្រទេសឡាវក្នុងនោះ3លានដុល្លារជាថវិការបស់រដ្ឋាភិបាលនិង10លានដុល្លាររបស់ក្រុមហ៊ុនឯកជនរួមទាំងបាក់សំស៊ីណូវ៉ារបស់ជនចំនួន500,000ដុសនិងរថយន្ត3គ្រឿង ដើម្បីប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 ជំនួយទាំងនេះអំឡុងពេលនាយុរដ្ឋមន្ត្រីថ្មីនៃប្រទេសឡាវលោកផុនខាំវិផាវ៉ាន់មកបំពេញទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃនៅកម្ពុជាចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែវិច្ឆិកាដំណើរទស្សនកិច្ចនេះប្រទេសទាំងពីរបានប្រជុំពិភាក្សាលើដំណាក់កាលសហប្រតិបត្តិការធ្វីភីគីរួមទាំងការស្ដារសង្គមសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិជំងឺកូវីដ -19 បញ្ហាតំបន់និងអន្តរជាតិនានាដែលជាក្តីបារម្ភរួមជុំវិញរឿងនេះប្រធានអង្គភិបអ្នកណែនាំពិរដ្ឋហាភិបាលលោកផៃស៊ីផានលើកឡើងថារដ្ឋាភិបាលកម្ពុជាមិនមានហោហៀនោះទេ ពន្តែរដ្ឋាភិបាលផ្ដាល់ចំនួនដល់ប្រទេសឡាវពេលនេះគឺឈលលើគោលការណ៍ពង្រឹងនយោបាយការបរទេសកាច់សហប្រតិបត្តិការជួយគ្នាទៅវិញទៅមកនិងយុទ្ធសាសប្រឆាំងជំងឺកូវីដ19ចំណាយពលរដ្ឋខ្មែរដែលខ្វះខាតវិញលោកបញ្ជាការរដ្ឋាភិបាលបានជួយពួកគាត់តាមរយៈគោលនយោបាយនិងកម្មវិធីនានាដែលមន្ត្រីមូលដ្ឋានដោះស្រាយដើម្បីឆ្លើយតបទៅនឹងការខ្វះខាតរបស់ពលរដ្ឋហើយប្រជាពលរដ្ឋដែលលោកទទួលក្រនឹងរំលោះហ្នឹងមានអកតមួយក្រប2ក្រប3ហ្នឹងគឺយើងមានសក្តានុពលនឹង ក្នុងរយរៀលជាដុល្លារសម្រាប់ជួយទៅកំរការពិភាក្សាតែការជួយសហប្រទេសទីខាងវាជាការបង្ហាញមួយដើម្បីអនុវត្តនៅិច្ចការបំរើការទៅជួយជាតិទៅនឹងធំទោះជាយ៉ាងណាអតីតតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានថ្លែងថាលោកគាំទ្រសកម្មភាពមនុស្សធម៌ដូចជាការបរិច្ចាគធាវីកានិងវាក់សាំងដល់ប្រទេសឡាវនិងប្រទេសផ្សេងផ្សេងទៀតប៉ុន្តែលោកថាមុនពេលរដ្ឋាភិបាលសម្រេចប្រើការវិការបែបនេះ គួរកត់ដល់ពរដ្ឋខ្លួនជាមុនសិនព្រោះពួកគាត់នៅតែខ្វះខាតនឹងត្រូវយកចិត្តទុកដាក់ពីរដ្ឋាភិបាលជាចាំបាច់ពិសេសអំឡុងពេលវិបត្តិជំងឺកូវីដ19លោកសង្កេតឃើញថាសកម្មភាពជំនួយមនុស្សធម៌ស្របពេលកម្ពុជាកំពុងដើរក្តីបល់ពីបរទេសជាបន្តបន្ទាប់ហាក់បញ្បង្ហាញថាការវិការរបស់លោកហ៊ុនសែនក្រាន់តែចង់យកមុខមាត់ដោយមិនគិតពីសោកតក់ពរដ្ឋខ្លួនឯង trong 12ថាគាត់នោះមាន70ប្រជពោមហាសាស70ប្រជពោរបស់គាត់នោះມັນ mê តែម្ដងគាត់នោះចិត្តល្អណាស់សម្រាប់បើជាបរតទូទៅក៏ប៉ុន្តែគាត់មិនបានមាន70ប្រជពោសម្រាប់បើជាបរតខ្មែរទេគេឃើញកន្លងមកបើជាបរតខ្មែរអាចមកថាយទឹកហើយមកចំនួនទៅអាចមានការងារធ្វើធ្វើការនៅសុខៃនៅសុខម៉ាឡេអីជាដាមក៏ប៉ុន្តែក៏អាចបានជួយបើជាបរតទាំងអស់ដែរ ដំណំក្នុងនេះប្រជាប្រដ្ឋក៏បានត្អូញត្អែពីទុក្ខលំបាកអមឡងវិបត្តិជំងឺកូវីដ19ពីព្រោះពួកគាត់ត្រូវការដោះស្រាយជីវភាពនិងសង្គមបំណុលហើយត្រូវប្រឈមនឹងភាពអត់ឃ្លានពលកម្មកូម៉ាចំណាក់ស្រុកនិងការរំលោភបំពានសិទ្ធិជាហូរហែបញ្ហាទាំងនេះរដ្ឋាភិបាលគួរដោះស្រាយនឹងឆ្លើយតបជាបន្ទាន់ដើម្បីលើកកម្ពស់ជីវភាពប្រជាពលរដ្ឋខ្លួនឯងឲ្យប្រសើរទើបនយោបាយការបរទេសរបស់រដ្ឋាភិបាលមានប្រសិទ្ធភាព ក្រៅពីផ្ដល់ជំនួយដល់ប្រទេសឡាវកម្ពុជាមុខរដ្ឋាភិបាលលោកនយោជរដ្ឋមន្ត្រីហ៊ុនសែនបានជួយដល់ប្រទេសវៀតណាមភូមាឬមីយ៉ាន់ម៉ានិងប្រទេសទីម័រខាងកើតដោយជាថាវិការម៉ាស់សំភរៈវិជ្ជាសដើម្បីបងការជំងឺកូវីដ -19 ប៉ុន្តែទង្វើមនុស្សធម៌របស់លោកហ៊ុនសែនបានរងការរិះគន់ទៅវិញដោយថារដ្ឋាភិបាលគ្រប់គ្រងបញ្ហាជំងឺកូវីដ -19 មិនទាន់បានល្អត្រឹមត្រូវប៉ុន្តែបែជាដាល់ទួលនីតិធ្វើជារដ្ឋាភិបាលចាប់ធွာទៅបរទេសវិញ ជានីខ្ញុំខែសុណងវត្ថុអាស៊ីសេរីរេកាភិរដ្ឋនី Washington ល <ti Effective West> <tri> ោកដ <uckland> េនគ <h kimchi> ្នាយាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺកូវីដ -19 អ្នកស្លាប់ដោយសារជំងឺកូវីដ -19 បានកើនឡើងដល់2940អ្នកក្រៅពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់ក្នុងនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានចំនួន22អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមប្រ khắc ទី30ខែពុธิការម្សិលមិញ កម្ពុជាមានអ្នកកើតជំងឺ Covid-19 ចំនួន1,200,000អ្នកក្នុងនោះមានអ្នកជាសះស្បើយចំនួន1,160,000អ្នកចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 វិញក្រសួងប្រកាសថារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋកាន់តែជិតសម្រេចផែនការ100%ហើយក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប14លានអ្នកជាមួយគ្នានេះក្រសួងសុខាភិបាលបានហាមឃាត់អ្នកធ្វើដំណើរមកពីទ្វីបអឺរ៉ុប ចំនួន10ប្រទេសចូលមកកម្ពុជាជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី1ខែធ្នូនេះតទៅដើម្បីទប់ស្កាត់ការរាតត្បាតមេរោគ COVID បំលែងថ្មីឈ្មោះ Omicron ដែលកំពុងរាតត្បាតច្រើននៅប្រទេសក្នុងទ្វីបអាហ្វ្រិកនិងនៅប្រទេសមួយចំនួនទៀត។បានតេកតងនឹងជំងឺ COVID-19 នេះដែររដ្ឋាភិបាលក្រុងភ្នំពេញនៅថ្ងៃទី30ខែវិច្ឆិកាម្សិលមិញបានប្រកាសបើកការអូខេរ៉ាំងកាសាលនិងディスコថេកឡើងវិញភ្លាមៗ។ ក្រោយពីប្រកាសបិទជាមរតកអសនបាន13ម៉ោងរួចមកប៉ុន្តែពាក់ព័ន្ធនឹងការប្រកាសឲ្យបើកល ਾਇ នប្រមូលផ្ដុំមនុស្សច្រើនឡើងវិញយ៉ាងតតក៏ហល់បែបនេះរដ្ឋាភិបាលក្រុងភ្នំពេញມັນបានបញ្ជាក់ពីមូលហេតុច្បាស់លាស់នោះនៅឡើយទេកាលពីថ្ងៃទី29ខែវិច្ឆិការដ្ឋបាលក្រុងភ្នំពេញចាត់ទុកសកម្មភាពការងារមុខរបរឬក៏អាជីវកម្មទាំងនោះរួមទាំងការជួបជុំគ្នាលើសពី50នាក់ថាមានហានិភ័យខ្ពស់ក្នុងការឆ្លងរីលដាជំងឺកូវីដ -19 នឹងបានសូមឲ្យផ្អាក7ថ្ងៃសិនគិតចាប់ពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី5ខែធ្នូក៏ប៉ុន្តែបំរាមទាំងនោះត្រូវបានចាត់ទុកជាមុខខអស់ហើយតាមរយៈសេចក្តីសម្រេចថ្មីនៅថ្ងៃទី30ខែវិច្ឆិកាម្សិលមិញវសុអាស៊ីស្រីនៅពុំតាន់អាចសូមការបំភ្លឺជុំវិញរឿងនេះពីអភិបាលក្រុងភ្នំពេញលោកខួងស្រីបានទេនៅថ្ងៃទី30ខែវិច្ឆិកាដោយលោកមិនបានលើកទូរស័ព្ទ ចំណាត់ការតอกក្រហមនិងមិនច្បាស់លាស់របស់រដ្ឋាភិបាលក្រុងភ្នំពេញនាពេលនេះធ្វើឡើងក្នុងពេលដែលពិភពលោកកំពុងតែប្រួរប្រំនិងຈັດព្រឹត្តិការណ៍ជាស្ដែងតាមប្រទេសរៀងៗខ្លួនដើម្បីទប់ស្កាត់ការឆ្លងរីលដាននៃជំងឺកូវីដ -19 បំលែងថ្មីឈ្មោះមីក្រុងដែលឆ្លងលឿននិងមិនច្បាស់លាស់ថាវ៉ាក់សាំងដែលបានចាក់ហើយអាចបងការបានឬលោទេមេរោគបំលែងថ្មីនេះត្រូវគេរកឃើញដំបូងនៅប្រទេសជាច្រើននៅទ្វីបអាហ្វ្រិកខាងត្បូង ប៉ុន្តែពេលនេះមេរុកនេះបានឆ្លងរៀនដាល់ខ្លាំងនៅប្រទេសជាច្រើននៅលើពិភពលោក។បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការបោះឆ្នោតវិញគណៈកម្មាធិការរៀបចំការបោះឆ្នោតហៅកាត់ថាគ.ប.អង្គថាដំណើរការពិនិតបញ្ជីឈ្មោះនឹងការចុះបញ្ជីឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021មានភាពល្អប្រសើរ។ ក៏ប៉ុន្តែមົນត្រិកណៈបកប្រឆាំងនិងអ្នកខ្ល្លាំមើលថាប្រជាប្រដ្ឋហាក់បញ្ចាំអារម្មណ៍ទៅចោះឈ្មោះបោះឆ្នោតនោះទេបាទពីរដ្ឋធានីវ៉ាសនតុនលោកមុងណារ៉េតរីកាជួយវិញពលិមេនេះក៏ចបបបានបတ်បញ្ចប់យុទ្ធនាការពីនិតមើលបញ្ជីឈ្មោះនិងការចោះឈ្មោះថ្មីសម្រាប់ឆ្នាំ2021ហើយគិតមកត្រឹមថ្ងៃទី30ខែវិច្ឆិកាអ្នកណែនាំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពទាអះអាងប្រាប់វិទ្យុអាស៊ីសេរីថាដំណើរការពីនិតនិងចោះឈ្មោះថ្មីនៅឆ្នាំនេះ ព្រោះប្រ ጠት ទៅបានយ៉ាងល្អប្រសើរនិងគ្មានបង្ដឹងពីអង្គការសង្គមស៊ីវិលឬក៏តํานាងគណៈបកនយោបាយនោះឡើយលោកអះអាងទៀតថារឿងនេះកើតមានដោយសារតែមន្ត្រីកោជោបោអនុវត្តច្បាប់បានត្រឹមត្រូវល្អតែបគ្មានការបង្ដឹងចំទោសបែបនេះ អត់ឃើញមិនដឹងអីទេបាទអ្នកសង្កេតការມັນតែទេប៉ុន្តែសំខាន់គឺមន្ត្រីបោះឆ្នោតបានបម្រើប្រជាពលរដ្ឋនៅ சே វាចុះឈ្មោះបោះឆ្នោតហ្នឹងបានល្អប្រសើរហើយប្រជាពលរដ្ឋក៏លោកកាន់តែមានការយល់ដឹងពីមួយឆ្នាំទៅមួយឆ្នាំអំពីអង្គឯកសារទាំង lain ជាពលរដ្ឋនឹងការចុះឈ្មោះបោះឆ្នោតជាលទ្ធផលបដោះអសនគិតមកត្រឹមថ្ងៃទី29ខែវិច្ឆិកាបង្ហាញថារយៈពេល46ថ្ងៃគឺចាប់ពីថ្ងៃទី12ខែតុលាមកមានប្រជាពលរដ្ឋមកចុះឈ្មោះបោះឆ្នោតថ្មីចំនួន4000អ្នកស្រប បានប៉ុន្មានស្មារតីដំបងថាអ្នកចោះឈ្មោះបោះឆ្នាំថ្មីសម្រាប់ឆ្នាំ2021អាចមានជាង1.6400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  ハイតមកទៀតក៏ចូលបໍនៅបន្តឲ្យប្រជាពលរដ្ឋពិនិត្យមើលទៅន័យបន្តទៀតមន្ត្រីអង្គការសង្គមស៊ីវិលសង្កេតឃើញថាគណៈបកនយោបាយជាច្រានមិនបានចូលរួមដំណើរការជោះឈ្មោះបោះឆ្នោតឆ្នាំនេះពិសេសគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬហៅកាត់ថា LDP ដែលធ្លាប់តែរកឃើញភាពមិនប្រក្រតីនិងចេញមកបដិងតតថាជាច្រានករណីការពិក្នុងនីតិវិធីជោះឈ្មោះអ្នកបោះឆ្នោតឆ្នាំ2020នយោបាយប្រតិបត្តិអង្គការនិច្វិចលោកសំគុណទេមីសោកស្ដាយចំពោះអវត្តមានរបស់ដំណាងគណៈបកនយោបាយជាច្រាន នៅក្នុងដំណើរការចោស្សឈ្មោះថ្មីនេះលោកយល់ថាគណៈប៉នយោបាយខ្លះអាចរអអានៅក្នុងការបដិងតបាដែរដោយសារតែកោះជោបធ្លាប់បដិងតម្ណាងគណៈបកសម្ព័ន្ធដើម្បីប្រជិទ្ធបតីទៅតឡាការកាល២ឆ្នាំមុនលោកសំគុណធេមីបានបញ្ជូនភ្នាក់ងារសង្គមស៊ីវិលចុះពិនិត្យមើលដំណើរការបោះឆ្នោតថ្មីនៅតាមការិយាល័យមួយចំនួនដែរនោះបន្តថាប្រជាពលរដ្ឋបានទៅចុះឈ្មោះបោះឆ្នោតមានចំនួនច្រើនមែនក៏ប៉ុន្តែពួកគាត់មិនទាន់ច្បាស់នៅក្នុងចិត្ត ថ nope, right <coughs> <coughs> <blev> ាព <làmadı> ួកគាត់នឹងចូលរួមការបោះឆ្នោតនៅពេលខាងមុខដែរឬយ៉ាងណានោះទេចូលជបគាត់ថាធ្វើកិច្ចភាកាចិត្តស្បជាមួយ stakeholder នឹងដូចជាគណៈបកដូចជា NGO អញ្ចឹងណាបាទអ្នកដែលពាក់ព័ន្ធនោះក៏ដូចជាម្ចាស់ឆ្នោតដែរជាប្រវត្តិដែរណាបាទយកចិត្តទុកដាក់លឹងសឹកចិត្តស្បស្អាយអីឲ្យបានគុំទលាយហើយជាវាយន្តការដែរប៉ណ្ងដល់គ្នាកាលពីឆ្នាំ2020ក៏ចូលបោះទទួលបានប្រជាប្រតិរដ្ឋចោះឈ្មោះបោះឆ្នោតថ្មីជាងពី40អ្នក ដំណឹងនោះដែរគណៈបសម្ពន្ធដើម្បីប្រជាតបតៃបានរកឃើញភាពមិនប្រក្រតីចិត្ត100ករណីនៅបានបដងតកជោបក្នុងក្រមប្រក្សាធម្មនុញ្ញបានដឹងទាំងអស់ត្រូវកជោបក្នុងក្រមប្រក្សាធម្មនុញ្ញច្រានចោលអគ្គលិកាធិការរងកជោបលោកសោមសូរីដាក៏បានដាក់ពាក្យបដងអនុប្រធានគណៈបសម្ពន្ធដើម្បីប្រជាតបតៃលោកអ៊ីសាំងលេងទៅតុលាការដែរនៅឆ្នាំនេះគណៈបសម្ពន្ធដើម្បីប្រជាតបតៃមិនបានដាក់អ្នកសង្កេតការចូលរួមពិនិត្យមើលដំណើរការចោះឈ្មោះរបស់ឆ្នាំថ្មីនេះទេ គណៈកម្មាធិការបកនយោបាយចំនួន9ដែលបានដាក់ភ្នាក់ងារនយោបាយឲ្យចូលខ្លាំមើលដោយក្នុងនោះគណៈបកការណំណាច់តែ1គុតបានដាក់ភ្នាក់ងារនយោបាយខ្លាំមើលគ្រប់ការិយាល័យជ oces ឈ្មោះបាឆណោតក្នុងករណីនេះដែលវិទ្យុអាស៊ីសេរីមិនទាន់អាចសូមការបញ្ជាក់ពីអ្នកនាំពាក្យនឹងជាអនុប្រធានគណៈសម្ព័ន្ធដើម្បីប្រជិតតបតៃលោកអ៊ីសាំងឡេងនិងអគ្គលេខាធិការបកលោកចន្ទថងបាននៅលើថ្ងៃទី30ខែវិច្ឆិកាក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីលោកអ៊ីសាំងឡេងធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីកាលពីឆ្នាំមុននោះ តលុខខជិតចម្ពោះកចបចំណាយឯមន្ត្រីខ្លាំមើលកិច្ចការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិសង្កេតឃើញថាការដែលប្រជាពលរដ្ឋនឹងគណៈបកនយោបាយមិនសូវចូលរួមដំណើរការចោះឈ្មោះបោះឆ្នោតនេះគឺដោយសារតែពួកគេយល់ថាកចបមិនឯករាជប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិយុទ្ធសាស្ត្រភ្នំពេញលោកម៉នផូឡាអះអាងថាការហាមឃាត់សកម្មភាពនយោបាយរបស់គណៈបកសង្គ្រោះជាតិច្រើនឆ្នាំមកនេះគឺជាមូលហេតុចម្បងដែលធ្វើឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្ត ល <lad> ោកបន្តថាមានតែវត្ថុមានរបស់គណៈបពាប្រឆាំងមួយតែប៉ុណ្ណោះដែលអាចធ្វើឲ្យប្រជាពលរដ្ឋពេញចិត្តនិងព្រមចូលរួមគ្រប់ដំណើការនៃនីតិវិធីបោះឆ្នោតបើមានវត្ថុមានគណៈបពាសង្គ្រោះជាតិចូលរួមប្រគល់បញ្ជាឆ្នាំ2022ក៏ដូចជាឆ្នាំ2023ខាងមុខនេះខ្ញុំមានចំណឿថាប្រជាពលរដ្ឋយើងតែចោះឈ្មោះបោះឆ្នោតទូទាំងប្រទេសហើយភូមិទឹកភូមិដីព្រោះពួកគាត់ចង់មានការផ្លាស់ប្ដូរចង់ឲ្យមានជីវតัยចាប់តាំងតែពីក្រោយការរំលាយគណៈបពាសង្គ្រោះជាតិកាលពីឆ្នាំ2017នោះមក ចំនួនអ្នកទៅចូលរួមពិនិត្យបញ្ជីឈ្មោះនឹងអ្នកចុះឈ្មោះបោះឆ្នោតថ្មីមិនសូវមានសកម្មភាពពុះកញ្ជ្រោលខ្លាំងក្លាដោយកាលមានវត្តមានគណៈប្រជាជននៅនោះទេក្រុមអ្នកខ្លលមើលការបោះឆ្នោតសង្កេតឃើញថាការធ្លាក់ចុះនេះកើតមានឡើងដោយសារតែកត្តាស្ថានភាពនយោបាយដែលធ្វើឲ្យប្រជាពលរដ្ឋថយន្ទ្រន់នឹងកត្តាគណៈបកនយោបាយនៅកម្ពុជាមានចរានមិនពិតតែពួកគេធ្វើសកម្មភាពដើម្បីតែប្រយោជន៍បាក់ពួកជាជាងដើម្បីប្រយោជន៍ជាតិនិងប្រយោជន៍របស់ប្រជាពលរដ្ឋខ្ញុំបាទមុនណារ៉េត Watch US Eritrea ប្រធានាទី Washington បាទលោកដានីងកញ្ញាជាទីមេត្រីលោកដានីងកំពុងតាមដានតាមដានស្រាប់ការផ្សាយរបស់ពិត្យអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសាររដ្ឋអាមេរិកក្រៅពីការតាមដានកម្មវិធីផ្សាយរបស់ពិត្យអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកដានីងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមប្រយោគបណ្ដាញសង្គម Instagram របស់ពិត្យអាស៊ីសេរីបានតាមប្រយោគតំណលីង www.instagram.com/afa ខ្មែរអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗទៀតនិងសម្โบបែបដើម្បីលោកដេនៀងអាចងាយស្រួលតាមបានការផ្សាយរបស់វិទ្យុអាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោកអ្នកបាទសូមអរគុណ បាទលោកតានាងកញ្ញាជាទីមេត្រីខេត្តកំពង់ស្ពឺទៅវិញស្នងការនគរបាលខេត្តកំពង់ស្ពឺសម្រេចលើកពេលសាក់សួរតំណាងប្រជាពលរដ្ឋ6នាក់មកពីសហគមន៍អត់ដំស្រែពោះទៅពេលក្រោយដោយមិនមានការកំណត់ការមិនសួរនាំនេះគឺស្រោពាលដាលប្រជាពលរដ្ឋប្រមាណ700នាក់បាននាំគ្នាធ្វើដំណើរពីភូមិចំនូន6ក្នុងឃុំត្រពាំងជូស្រុកអូរ៉ាលមកជួបជុំគ្នានៅខាងមុខស្នងការខេត្តកំពង់ស្ពឺដើម្បីគ្រប់ត្រួតតំណាងរបស់ពួកគាត់បាទប្រធាននាយវ៉ាសនតុន លោកមានដិតរាយការជំនួយពលមាននេះតំណាងប្រជាពលរដ្ឋក្នុងសហគមន៍ម្ដំស្រៃពូលោកខុនសរិទ្ធប្រាវិឈួរស៊ីស្រីនៅថ្ងៃទី30ខែវិច្ឆិកាថាគ្រួបលោកនឹងពលរដ្ឋ5នាក់ទៀតដែលចូលបំភ្លឺតាមរាយការកោះរបស់ស្នងការខេត្តកំពង់ស្ពឺនោះត្រូវបានផ្អាក់ទៅវិញដោយសារតែស្នងការខេត្តលោកសំសមួនមានកិច្ចការជាប់រវល់នៅរាជធានីភ្នំពេញ លួយដំថាកកកហៅពីសំណាក់ស្មាតកិច្ចនេះតំណងជាការចែងពីការតវ៉ារបស់អ្នកភូមិពូមីដែលបាននាំគ្នាជិត200នាក់ទៅខ្វាត់ទាហានមួយក្រុមប្រើគ្រឿងចាក់ឈូសឆាយដីប្រៃស្ថិតនៅក្នុងការគ្រប់គ្រងរបស់សហគមន៍ក៉ាបិខែដុល្លារក្លងម៉ាណី លោកច័ន្ទតូកាច័ន្ទបកាន់នេះថាគឺជារឿងគំរាមកំហែងបំបាក់ស្មារតីប្រជាពលរដ្ឋកុំអោលប្រមោផ្ដុំគ្នាតវ៉ាជាបន្តទៅទៀតពាក់ព័ន្ធនឹងរឿងដីព្រៃសហគមន៍ដែលរដ្ឋធិបាលបានកាត់ឲ្យគ្រួសារយុធិនសម្រាប់សាងសង់លំនៅឋាននឹងបង្កមកកានផលនៅទីនោះ ដំណាងបុររតរូបនេះស្នាសម្បត្តិរាជបញ្ឈប់ការកោះហៅបុររតព្រោះពួកគាត់ទាំង6នាក់មិនបានប្រព្រឹត្តកំហុសដោយការចាប់បកកាន់នោះទេនឹងស្នើអាញាធរខេត្តកំពង់ស្ពឺរដ្ឋសាទុកដីប្រិយសហគមន៍ជួនប្រជាបុរតនោះនៅតាមបណ្ដា សម្រាប់ពួកខ្ញុំចាំ6ល្នាក់ហ្នឹងក៏បានស្នើសុំទៅខាងអភិបាលខេត្តហ្នឹងដែរថាឲ្យិសំព័ន្ធជួយធ្វើអន្តរាគមឲ្យខាងភាកគីមកខាងទៀតហ្នឹងទំលាក់នៅបាត់ចោតប្រុសពួកខ្ញុំហ្នឹងត្រង់តែជាអ្នកដែលតស៊ូការពារផលប្រយោជន៍រួមទេមិនមែនដូចជាពួកបាត់ចោតហ្នឹងទេសម្រាប់ជាពលរដ្ឋគឺគាត់គិតថាវាជួសឆាយចឹងជាខាតព្រៃខាតអីវាបាត់បង់ទាំងសន្តិភាពសង្គមវាបើសិនជាគេយកហ្មងវាបាត់បង់ទាំងដីនៅកន្លែងហ្នឹងពួកគាត់លែង មានកន្លែងមានកោហើយមានកន្លែងរោអស់ហើយមានកន្លែងដកផ្សិតអីចឹងអញ្ចឹងបានពួកគាត់ទៅតវ៉ាហើយម្យ៉ាងកន្លែងនេះគឺជាកន្លែងដែលគាត់ខេរសាមកច្រើនឆ្នាំហើយវិសុវអសីស្រីមិនអាច់សុំការឆ្លើយតបរឿងនេះពីស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសមួននិងអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាំងបានណឡើយទេនៅថ្ងៃទី30ខែវិច្ឆិកាដែលហៅទូរិស័ពចូលតែពុំមានអ្នកទទួល ទូបីជាយ៉ាងណាពររតបានដឹងថាមន្ត្រីដំណាងអភិបាលខេត្តកំពង់ស្ពឺបានចេញជួបពររតនិងទទួលយកសំណើពីពួកគាត់នៅខាងស្នងការរដ្ឋាណការកោបាខេតដោយអាញាធរសញ្ញាថានឹងចុះទៅពិនិត្យមើលនិងដោះស្រាយវិវាទនោះដោយផ្ទាល់នេះទៅខាងមុខ ទាក់ទងនឹងរឿងនេះអ្នកស្រອບសរុបផ្នែកសិទ្ធិមនុស្សនៃសមាគមអាតហុកលោករដ្ឋ havi មានបេសកកម្មថាការកាត់ដីនៅក្នុងដែនចម្រោកសัตว์ប្រៃភ្នំម៉ារាល់នេះដើម្បីផ្ដោតឲ្យយោធិននិងក្រុមហ៊ុនឯកជនពីសំណាក់រដ្ឋាភិបាលគឺធ្វើឲ្យប៉ះពាល់ដល់ដីប្រៃសហគមន៍ជាច្រើននៅក្នុងតំបន់នោះដែលប្រជាពលរដ្ឋខិតខំការពារ ទូកអមមនុស្សចំនួនក្រៅលោកយល់ថាញាតិធូគួរតែពីនិតមើលឡើងវិញតេតតងទៅនឹងការកាត់ដីប្រិយសហគមន៍នេះឲ្យយល់ថានឹងប្រជាពលរដ្ឋសរុបប្រមាណ41គ្រួសារដើម្បីធ្វើស្រាវជ្រាវចម្ការនៅទីតាំងនោះ ប្រឡមមកនឹងខាងក្រមទាហានដែលទៅឈឺឆាយហ្នឹងគឺអត់មានខាងក្រមមយាធិពលខេតដូចកស្រុកណាចុះទៅជងអុលបង្ហាញទេអញ្ចឹងណាអញ្ចឹងហើយវាធ្វើឲ្យមានបញ្ហានឹងកើតឡើងខ្ញុំគិតថារាជរដ្ឋាភិបាលគួរតែធ្វើការពិចារណាឡើងវិញក្នុងការលុបចោលអនុក្រឹត្យហ្នឹងណាដើម្បីផ្ដោតដៃនឹងទុកគងប់ឲ្យសហគមន៍ការពារព្រៃឈើឲ្យនៅក្នុងវងដោយដើមវិញណាមិនបើវាបាត់បង ព្រឹត្តិការណ៍ជាយើងស្ពតផ្នែកធនធានធម្មជាតិវាចេះតែមានការបាត់បង់តិចតម្ដងតិចតម្ដងណាហើយបើយើងទៀតតែនាំគ្នាជួយចាត់ចែងស្ដាច់ត្រិលិកតកើបអស់ចឹងយើងយូរទៅគឺរំលោភខ្លាចវាបាត់បង់ធនធានធម្មជាតិអស់ណាកាលពីថ្ងៃទី20ខែសីហាលោកនាយោរ៉ាំត្រៃហ៊ុនសែនបានចេញអនុក្រឹត្យមួយដោយធ្វើអនុប្រយោគដីទំហំជាង200ហិកតាស្ថិតនៅក្នុងដែនចម្រុកសัตว์ប្រៃភ្នំអរ៉ាល់នៅក្នុងភូមិសាសភូមិពូមីឃុំតប៉ៀងជោស្រុកអរ៉ាល់នៃខេត្តកំពង់ស្ពឺ ដើម្បីផ្តល់ជាកម្មសិទ្ធិឲ្យក្រុមគ្រួសារយោធិននៃបញ្ជាការដ្ឋានរថក្រោះកងទ័ពជើងគោកនិងប្រជាពលរដ្ឋសរុបចំនួន41គ្រួសារសម្រាប់សាងសង់លំនៅឋាននិងបងកបង្កើនផលស្រប់ច្បាប់ លុះមកដល់ថ្ងៃទី13ខែតុលាមន្ត្រីប៉ារាឋានខេត្តកំពង់ស្ពឺបានចេញលិខិតមួយបញ្ជាក់ថាមន្ត្រីបានស្នើសុំដាក់គ្រឿងចក្រចំនួន5គ្រឿងសម្រាប់ការជួឆាយនិងរុះកំណត់ព្រំដែនជូនក្រមក្រសាលយោធិននៃបញ្ជាការដ្ឋានរតក្រោះខងតបជើងគោកនិងប្រជាពលរដ្ឋចំនួន41ក្រសាលនៅទីតាំងនោះដែលមានការចុះហត្ថលេខាឯកភាពពីអភិបាលខេត្តកំពង់ស្ពឺ ព្រៃសហគមន៍កាពីធនធានធម្មជាតិឧដំស្រៃពួរត្រូវបានបង្កើតឡើងនៅឆ្នាំ2003ដោយនៅពេលនោះមានទំហំផ្ទៃដីជាង2000ហិកតាក៏ប៉ុន្តែបច្ចុប្បន្ននេះអ្នកភូមិបានដឹងថាដីព្រៃសហគមន៍នេះនៅសល់ជាង800ហិកតាព្រជាសហគមន៍នៅឃុំតពាំងជូស្នើសុំអាជ្ញាធររាជសាទុកដីព្រៃដែលនៅសេសសល់មិនដល់1000ហិកតានេះដើម្បីឲ្យពួកគាត់ទទួលបានផលប្រយោជន៍ពីตำบลព្រៃឈើមួយនេះតាមមុខរបរប្រពៃណីដូចជារកផ្សិតរកវលលែងគោក្របីជាដើម បុរដ្ឋអាអង្ថារបច្ចុប្បន្នប្រិយសហគមន៍មួយនេះមិនសូវមានដ ாம் ឈើធំៗនៅសល់នោះទេភាគច្រើននៅសល់តែដ ாம் ឈើតូចៗតែប៉ុណ្ណោះខ្ញុំបានមេរិត Visual สีស្រីរៀបការពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមត្រីលោកនាងកំពុងតាមដានអាស្រាប់ការផ្សាយរបស់ប្រជុំអសីស្រីពីរដ្ឋធានី Washington សហរដ្ឋអាមេរិក កម្ពុជាផ្សាយរបស់វិទ្យុអធិត្រីផ្សាយដំណើរគ្នាតាមរយៈរលកធរការខ្លៃឬ short wave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធរការខ្លៃ9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រ ពេលយកចាប់ពីម៉ៅ7កន្លះដល់ម៉ៅ8កន្លះតាមរយៈរលកធរការខ្លី9390គីឡូហឺតស្មើនឹងកម្ពស់32ម៉ែត្រនិង155155គីឡូហឺតស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជីទីមត្រី មន្ត្រីសិទ្ធិមនុស្សព្រួយបារម្ភអំពីការរឹតបន្តឹងសិទ្ធិសេរីភាពទទួលបានព័ត៌មាននៅក្នុងតុលាការថាបានធ្វើឲ្យប៉ះពាល់ដល់ដំណើរការស្វែងរកយុត្តិធម៌ដល់ពលរដ្ឋការបរិបនេះធ្វើឡើងបន្ទាប់ពីមន្ត្រីសមាគមអាត60ប្រចាំខេត្តប្រសេះនុនិងពលរដ្ឋបានលើកឡើងថាមន្ត្រីសាលាដំបងខេត្តនេះអនុវត្តតឹងរឹងក្នុងដំណើរការរដ្ឋបាលដោយមិនអនុញ្ញាតឲ្យពួកគេបានចូលខ្លួមមើលនិងស្ដាប់សាវរាកានៅក្នុងរយៈពេលប្រមាណ5ខែចុងក្រោយនេះ អ្នកក្លอมមើលដំណើរការយុទ្ធធរយល់ថាការប្រើប្រាស់វិធានការរដ្ឋបាលតឹងតែងហួសហេតុរបស់មុនតេតឡូកាគឺជាការរំលោភច្បាប់និងបំពានសិទ្ធិពលរដ្ឋ។បាទពិរដ្ឋធានីវ៉ាសិនតុនអ្នកស្រីខែសនងមានសេចក្តីរាយការណ៍មួយទៀតជុំវិញព័ត៌មាននេះ។ ព្រះជាពរដ្ឋមានវិវាទដីធ្លីក្នុងខេត្តប្រសัยនុសម្ដែងកង្វល់ថាប្រសិនជាទូឡាការខេត្តនេះនៅតែបន្តរត់បន្តឹងមន្ត្រីសង្គមស៊ីវិលមិនឲ្យចេញចូលនឹងតាមដានសកម្មណាកាពុរដ្ឋដោយសពថ្ងៃនោះរឿងក្តីរបស់គាត់នឹងមិនអាចឈ្នះអ្នកមានលុយមានអំណាចបានឡើយពុរដ្ឋនៅឃុំបាត់ត្រាងស្រុកប្រៃនុបលោកស្រីពុលសុភិបថ្លែងថាលោកស្រីបានប្តឹងឈ្មោះមេភូមិអាងគំហឿនដែលបានរំលោភដីធ្លីរបស់គាត់ លោកស្រីថាលោកអាំងកំហ៊ឿនបានអាះអាងថាលោកហ៊ុនជាជាក្មួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាមចាស់ដីលោកស្រីថាឈ្មោះនេះបានរំលោភបំពានយកដីពីពលរដ្ឋនិងថែមទាំងបានបដិងបោកមុខលោកស្រីវិញថាបានបដិងផ្ដាល់គេដោយគ្មានមូលហេតុលោកស្រីបានរំពីស្វត្ថិភាពព្រោះសំណុំរឿងនេះទូឡាការក្រុងលើកយកមកជំនុំជម្រះនៅដើមខែមិថុនាខាងមុខគណៈលោកស្រីគ្មានមេធាវីកាភានិងមន្ត្រីសង្គមស៊ីវិលចូលរួមតាមដានដំណើរការជំនុំជម្រះ នៅជឿញ៉ាំពេលញ៉ាំខ្ញុំព្រងយកពីដាក់ក្នុងតលាការវិញពេលម្ដងគេឲ្យទៅជួបតែម្ដងឲ្យជួបមនុស្សបលិគេមិនឲ្យខាត់ចូលអាចអាចបងទីរីចូលខ្ញុំភ័យព្រោះអីខ្ញុំអាចមានលុយពេញមេទៅវិញឯអ្នកគ្រូស្បាណោះហងឯងជួងណាបបោលេយទឹកទឹកត្រៃមកបិទកូនពិការអាចមានវិញខ្ញុំថាមិនចូលពីខាងនោះទេអាចតែចូលកົບទៅហੁੰដូចនេះណាខ្ញុំភ័យចៅក្រមគេបាត់សារមាសាថ្ងៃទី9ខែ1នេះខ្ញុំគូរចិត្តណាខ្ញុំមិនចូលទៅត្រ នឹងបង្កជាឲ្យតុលាការជួយរយុទ្ធធម៌ឲ្យខ្ញុំឡើយដែរតុលាការតម្លាក់ទៅខ្ញុំមានត وق រវាងឯឡើយអ្នកកូនជួយពឹងឲ្យជួយបងសុធារីផងអត្តន័យចូលក្នុងតុលាការមើលឯកសារផងទាំងយុទ្ធធម៌ណាសម្រាប់ខ្ញុំអ្នកអត់លុយតេតងកម្មពីអោយតុលាការខេត្តប្រស័យនុបន្ធូបន្ធយវិធានការរដ្ឋបន្ទັ້ງនីតិវិធីដំណើរការក្តីនេះអ្នកសម្រភសម្រួលសមាគមអាចហកប្រចាំខេត្តប្រស័យនុអ្នកស្រីជីបសុធារីថ្លែងថាតាំងពីខែកក្ដាមក គឺប្រមាណ5ខែមកហើយដែលអ្នកស្រីជួបការលំបាកក្នុងការបំពេញការងារជួយពរវត្តដែលមានសំណុំរឿងនៅសាលាដំបងខេត្ត អ្នកស្រីថាមន្ត្រីតុលាការមិនអនុញ្ញាតឲ្យគាត់ចូលរួមស្ដាប់សវនាកាសាធិរណៈឬចូលសាកសួរព័ត៌មានតកតងសំណុំរឿងដែលពរដ្ឋបានបង្កឲ្យសមាគមអាចហកជួយពិគ្រោះយោបល់ផ្នែកច្បាប់និងក្លំមើលសវនាកាសនោះទេទុនតំនឹងគ្នាអ្នកស្រីជាបសុធិរីថាមន្ត្រីតុលាការបានអំរើឲ្យគាត់ដាក់ពាក្យសុំចូលរួមប៉ុន្តែនៅពេលអ្នកស្រីធ្វើតាមក៏មន្ត្រីមិនអនុញ្ញាតដែរដោយយោងហេតុផលថាគ្មានការអនុញ្ញាតពីប្រធានការិយាល័យរដ្ឋបាលស្លាដំបងខេត្តប្រសិញ្ញុលោកលីច័ន្ទដារា អ្នកស្រីយល់ថានេះជាការរឹតបបិត្រសិទ្ធិសេរីភាពទទួលបានព័ត៌មាននឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការស្វែងរកយុត្តិធម៌របស់ពលរដ្ឋ กิจกรรมរដ្ឋប័ត្រសេរីភាពក្នុងការទទួលបានពលមានហើយមួយទៀតប្រជាប្រដ្ឋភ ieck ច្រើនគឺគាត់អត់មានលទ្ធភាពក្នុងការជួលមានទវិឯកជនដែលមាននំឡៃចាប់ពី1000ដុល្លារទៅ3000ដុល្លារទេប្រជាប្រដ្ឋខ្លះគឺគាត់បញ្យលពីនីតិវិធីគាត់អត់ដឹងថាត្រូវຖືថ្មគាត់អត់ដឹងថាសិទ្ធរបស់គាត់ជាជន់ជាប់ចោលឬក៏ជាដើមប្រដងរដ្ឋប្រវេនីមានសិទ្ធត្រូវຖືអីគាត់ត្រូវយៀបចំអឯកសារផស់តាំងស្អីខ្លះ ដើម្បីដាក់ជូនតុលាការគាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីយកផោះតាំងយកឲ្យតុលាការចេញតែការកកហៅសាក់សីអីវ៉ាន់គាត់ដឹងទេហេអញ្ចឹងក្នុងនាមខ្ញុំជាអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកច្បាប់ខ្ញុំគອນណាសំណូមពរសូមឲ្យអាដាមប្រធានសាលាដំបងក្តីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ក្តីសូមលោកមេត្តាជួយធ្វើការជំរុញឲ្យបានច្បាស់ថាតើអ្នកដែលអាចមានសិទ្ធិចូលទៅសាលាដំបងបានលុះត្រាណាតែមានអ្នកកកហៅពីតុលាការឬក៏ជាក្នុងស្ម័យខ្លួនតដាក់ពាក្យបាន ឬកជាមេធាវីឬជាជំនួយការមេធាវីបានអាចចូលបានឆ្លើយតបបញ្ហានេះប្រធានការិយាល័យរដ្ឋបាលសាលាដំងខេត្តប្រសិញ្ញុលោកលីច័ន្ទតារាមានប្រសាសន៍ដោយគិតថាលោកនឹងទទួលយកបញ្ហានេះទៅមន្ត្រីសាលាដំងខេត្តសិនហើយក៏ចុចផ្ដាច់ទូរស័ព្ទទៅ បន្ទチュ as iserai មិនអាចតកតងប្រធានសាលាដំបងខេត្តប្រស័យនោះលោកកៅវ៉ាន់ឌីនឹងแนะណំពាក្យសាលាដំបងខេត្តនេះលោកហ៊ួតវិចិត្រនិងរដ្ឋមន្ត្រីក្រសួងយុតិធ៌លោកកៅរដ្ឋបានទេនៅថ្ងៃទី29និងថ្ងៃទី30ខែវិច្ឆិកាដោយទរស័ពហៅចូលតែគ្មានអ្នកទទួលអ្នកសម្រពសម្រួលគម្រងសិទ្ធិទទួលបានការជំនុំជម្រះដោយយុតិធ៌នៃ mechanism ដុលសិទ្ធិមនុស្សកម្ពុជា CCHA លោកហ៊ុនសិង្ហ បអស្រ័យថាសវនាកាក្នុងរឿងប្រំមទ័នត្រូវធ្វើជាសាធរណៈដែលសាធរណៈជនអាចចូលរួមបានលោកថាលើកឡើងតែរឿងពាក្យពន្ធយទិដ្ឋអានិតិជននិងរឿងប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធរណៈឬសន្តិសុខសង្គមបណ្ណោះដែលសម្្រាច់ដោយក្រុមព្រឹក្សាជំនុំជម្រះដែលត្រូវធ្វើឡើងជាអសាធរណៈទាំងពេលសវនាកានិងទាំងពេលប្រកាសសាលក្រម លោកហ៊ុនសៀងហាក់យល់ថាការប្រើប្រាស់វិធានការរដ្ឋបាលតាំងតែងហួសរបស់មន្ត្រីតុលាការដែលប្រឆាចពីក្រមនីតិវិធីព្រហ្មទណ្ឌនិងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយគឺជាការរំលោភច្បាប់ នឹងបំពេញសិទ្ធិពលរដ្ឋមន្ត្រីរាជការអ្នកណាក៏ដោយបាននិយាយថាយើងធ្វើការដើម្បីផ្តល់សេវាយុតិធម៌ទៅដល់ពលរដ្ឋផ្តល់ឲ្យពលរដ្ឋគ្រប់ភិក្ខាទាំងអស់ទទួលបានសេវាយុតិធម៌ហ្នឹងអញ្ចឹងវិធានការសន្តិសុខឬវិធានការរដ្ឋបាលផ្សេងៗហ្នឹងត្រូវតែធ្វើទៅតាមប្អាយទៅលើនីតិវិធីច្បាប់ហើយបើយើងធ្វើ អូហើយពុះជ្រុលទៅលើន័យវិទ្យាច្បាប់អនុគឺជាការរំលឹកប្រសិទ្ធរបស់ពលរដ្ឋដែលលោកប្រជាបានទទួលបានព័ត៌មានហើយអញ្ចឹងធ្វើឲ្យសេវានៃការផ្តល់សេវាសញ្ជតិធមទៅដល់ពលរដ្ឋនោះវាមិនបានពេញលេញពីព្រោះថាវាមានព័ត៌មានទៅដល់ភិក្ខីព ਿਆ ប៉ុនឬក៏ដល់ សាធារណជនរបស់ដែលលោកចង់ដឹងព័ត៌មានហើយការដែលកម្រិតគូហ ائد ឬក៏ដាក់លក្ខខណ្ឌឬក៏រិទ្ធិបិទ្ធនៅវិធានការផ្សេងផ្សេងច្រើននោះវាធ្វើឲ្យមានការលុបបាក់ក្នុងការទទួលបាននៅព័ត៌មានអំពីសេវាកម្មយុទ្ធភ័ពអត់ដល់ពលរដ្ឋទីទៅអញ្ចឹងយឹងមិនថាយទេបើសិនជាវិធានការទាំង lain ណាក៏ដោយដែលតាំបីរៀបចំឲ្យមានស្តាប់ភ្នោសាធារណៈក្នុងដំណើរការសាធារណការវាជារឿងទៅទៅប៉ុន្តែយ៉ាងណាក៏ដោយគឺអនុវត្តតាននីតិវិធីច្បាប់ពេលពួកនីតិវិធីច្បាប់គេឲ្យសាធារណជនរបស់លោកអាចទទួលបានព័ត៌មានអំពី លោកខ្ញុំបានលើកពីដើមចឹងអញ្ចឹងរាល់វិធានការផ្សេងផ្សេងក៏វាផ្ទុយពីហ្នឹងបានន័យថាវាជាការធ្វើទៅនឹងមិនធ្លាប់ទៅតាមតិទិជនច្បាប់ទេអ្នកសម្របសម្រួលសមាគមអាចហកប្រចាំខេត្តប្រស័យនុអ្នកស្រីជីបសុធារីទៀមទាឲ្យស្ថាប័នយុតិធ្ធបំភ្លឺជំវិញការរដ្ឋបတ်នេះដោយមានការពន្យល់ឲ្យបានច្បាស់លាស់ ពីកុលការចូលរួមស្ដាប់សវនាការសាធិរណៈឬចូលរួមសាកសួរបធម្មនានាពីប្រុសអ្នកស្រីយុលថានេះជាសិទ្ធិដែលត្រូវទទួលបាននឹងធានាដោយរដ្ឋធម្មនុញ្ញចា៎នេះខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនៅថ្ងៃកញ្ញាទី3មិត្រីនៅខេត្តប្រសែនុនោះដែរមន្ត្រីអង្គការសង្គមស៊ីវិលជំរុញដល់អាជ្ញាធរខេត្តប្រសែនុឲ្យអនុវត្តច្បាប់ឲ្យបានតឹងរឹងលើបញ្ហាអសន្តិសុខសង្គមនិងបដិល្មើសដែលបានបង្កឡើងដោយជនចិត្តចិនពួកគេសង្កេតឃើញថាអាជ្ញាធរមូលដ្ឋាននៅអនុវត្តធូររលុងស្របពេលដែលមានករណីផ្ទុះអាវុធនិងមានការនាំចូលគ្រឿងញៀនទ្រង់ទឿយធំជាបន្តបន្ទាប់នៅក្នុងខេត្តប្រសែនុនេះ បាទព្រះរដ្ឋធានីវ៉ាសតុនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញពព័រមីនេះតំបន់ឆ្នេរសមុទ្រខេត្តបរសៃអនុដែលមានឈ្មោះអតីតប្រមហក្សត្រខ្មែរផងនោះបច្ចុប្បន្នមើលឃើញថាមានការចម្រើនយ៉ាងឆាប់រហ័សដោយគឺមានអគារស្ថាប័នរីករូចផ្សិតតាមរយៈលំហូរជំនឿចិត្តចិនមកវិនិយោគ ដំណំការអភិវឌ្ឍក្នុងខេត្តមួយនេះត្រូវបានគេមើលឃើញថាទីក្រុងមាត់សមុទ្រមួយនេះកំពុងក្លាយជាកន្លែងប្រមូលផ្ដុំបងតូចបងធំមានអ្នករត់ពុនគ្រឿងញៀនអង្គើពេស្ជាចាជាសកម្មភាពចាប់ចម្រិតធាបប្រាក់និងមានការប្រព្រឹត្តអវុធទំនើបទំនើបបាញ់បោះនៅតាមទីសាធារណៈរវាងជនជាតិចិននឹងជនជាតិចិនអក្សរស្រាត ប្រការនេះសង្គមសិវិលបានបរំភើបថានឹងធ្វើប៉ះពាល់ដល់ប្រជាប្រដ្ឋម្ចាស់ស្រុកក្នុងភ័យខ្លាចនិងចាស់អត្តពលកន្តាអក្រក់មកលើសង្គមកម្ពុជាប្រធានមកឆៈមណ្ឌលដើម្បីប្រជាប្រដ្ឋនឹងការអភិវឌ្ឍលោកយុងកំឯងសង្កេតឃើញថាបញ្ហាអសន្តិសុខសង្គមក្នុងខេត្តវស័យអនុដែលបង្កឡើងដោយជនជាតិចិននៅតែបន្តកើតឡើងឥតឈប់ឈរ លោកបន្តថាបើទោះបីអាញាធរមូលដ្ឋានមានការចោោះបង្ក្រាបបាត់ល្មើសគ្រឿងញៀនការប្រើអាវុធដ៏ខុសច្បាប់និងការលួចបោកបនលបាយតាមប្រព័ន្ធអនឡាញក៏ក្រុមជំនឿជិតចិនហាក់មិនញញើតនឹងអាញាធរខ្មែរឡើយហើយនៅតែបន្តធ្វើសកម្មភាពបាញ់បោកនៅតាមដងផ្លូវសាធារណៈធ្វើឲ្យប្រជាពលរដ្ឋធ្វើបារម្ភពីសុវត្ថិភាព ការប្រវត្តិការបាញ់បោះនេះវាជាជឿងកង្វល់និងជាជឿងដែលជាបរដ្ឋសាធារណៈជនបានលើកឡើងជាទូទៅអំពីជនចិត្តចិត្តនេះហើយក៏វាបានផ្ដាល់នៅអន្តពលដកក្រសម្រាប់សង្គម Khmer ដែលដែលមានការបាញ់បោះមានការប្រើប្រាស់គ្រឿងញៀនការប៉ប្រត់អំពើប្រីផ្សៃហើយក្រុងនោះក៏មានការបាញ់តបតរគ្នាជាមួយនឹងសមាជិកអីហោហែពេលចាប់ប្រក្រតកន្លងមកបាទ ទុបីរដ្ឋាភិបាលសម្រាប់បិទបនល្បែងកាស៊ីណូអនឡាញកាលពីខែសីហាឆ្នាំ2019ក្តីក៏អាជីវកម្មបនល្បែងកាស៊ីណូមួយចំនួននៅតែបើកដំណើរការធម្មតាចំណែកការចម្រិតទារប្រាក់ពីសមណៈជំនឿជិនក៏នៅតែបន្តកើតមានឥតធម្មថយជាងនេះទៅទៀតកន្លងមកមានក្រុមប្រដាប់អាវុធជំនឿជិនកាន់អាវុធទំនើបទំនើបបាញ់បោះទៅតាមហាងភឹកស៊ីដែលធ្វើឲ្យប្រជារដ្ឋភ័យខ្លាច ការពីដាំខេត្តតាលាក៏ឡងទៅអាជ្ញាធរបានខត់ខ្លួនអកតជនចាប់ជំរិតជនជាតិចិនបានជាច្រានអ្នកនិងបានដកហូតអាវុធវែងក្ល័យចំនួន7ដើមរួមមានកំភ្លើងម៉ាកអាការ47មួយដើមកំភ្លើងវែងម៉ាក M4 មួយដើមកំភ្លើងក្ល័យម៉ាក KA 54 2ដើមកំភ្លើងក្ល័យម៉ាក KA 59មួយដើមកំភ្លើងក្ល័យម៉ាក CF 98មួយដើមនិងកំភ្លើងក្ល័យម៉ាក Rolo មួយដើមព្រមទាំងក្របកំពល នឹងជ្រច្រានក្របទៀតលោកយងកំឯងទៀមទាលយ៉ាងទទួយដល់រដ្ឋាភិបាលឲ្យមានការស៊ើបអង្កេតឲ្យបានល្អអន់ដើម្បីសុខភាពដល់ប្រជាពលរដ្ឋលោកបន្តថាក្នុងដំណើរការស៊ើបអង្កេតរបស់អាជ្ញាធរនិងក្រសួងពពាន់ត្រូវតែមានដំណាភិបាលឲ្យរដ្ឋាភិបាលត្រូវតែវែកមុខរោគពិភពចំបងអ្នកដែលបានលួចអាវុធឲ្យជនជាតិចិនប្រាស្រះដោយខុសច្បាប់រួមទាំងមេខ្លោងរទុនគ្រឿងយានចូលមកកម្ពុជាផក លោកបរមថាសកម្មភាពបាត់ល្មើសរបស់អកតជនជំនឿចិត្តចិនទាំងនោះនៅតែបន្តកើតមានទៀតនឹងធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិធ្ងន់ធ្ងរ ឆ្លើយតបបញ្ហានេះស្នងការនគរបាលខេត្តបរសៃហនុលោកជួននរិនទទួលស្គាល់ថាបတ်ល្មើសព្រហ្មទណ្ឌគឺបកកឡើងដោយជន់ជាតិចិត្តប៉ុន្តែលោកអះអាងថាអាញាធិបតេតែងតែចោះបង្ក្រាបបတ်ល្មើសដោយឃើញមួយបង្ក្រាបមួយឃើញពីរបង្ក្រាបពីរលោកបន្តថាលោកបានដាក់ពង្រាយកងកម្លាំងប្រដាប់អาวុធបន្ថែមទៀតដើម្បីរៀបចំสนับสนุนធ្នាប់ក្នុងការពារសន្តិសុខជួនពជាប្រដ្ឋនៅក្នុងមូលដ្ឋាន ចាំណៃរឿងសិពអង្កេតជនល្មើសដែលបានលួចអាវុធឲ្យជនជាតិចិនវិញលោកបដិញ្ញាឋាននគរមុខមេខ្លោងដើម្បីផ្ដន់ទោសតាមច្បាប់ដែលបានសហការជាមួយនឹងសមត្ថកិច្ចជំនាញនិងបរិយាចអាជ្ញា យើងហើយដល់មានអាយកឋានជំនាញពាក់ព័ន្ធយើងសហការទៅលើទីក្រុមដែលមានការសម្រ ap ជំនួសពីបរិញ្ញាតាមផ្លូវច្បាប់យើងអត់តែទុកចោលទេនេះណាទោះតែយើងមកក្រាបបានមួយពីរក៏យើងនៅតែបើកការជឿផ្សួរជំនួសបន្តរហូតនិតិវិធីមិនអោយរលត់ទៅនិតិវិធីទេយើងតែដល់ណាគឺយើងពលិទ្ធប៉ុណ្ណឹងដែលដៃដល់មានបរិញ្ញាគាត់ពលិទ្ធ របាយការណ៍ស្នងការនគរបាលខេត្តបរសៃអនុកាលពីឆ្នាំ2019បង្ហាញថាជីវកម្មរួមមានសន្តាគមន៍និងផ្ទះសំណាក់ចំនួន156កន្លែងគ្រប់គ្រងដោយជនជាតិចិនមានចំនួន150កន្លែងកាធណូចំនួន62កន្លែងវិនិយោគដោយជនបរទេស48កន្លែងក្លឹបកម្សាន្ត karaoke 41កន្លែងគ្រប់គ្រងដោយជនជាតិចិន ខាងមッサージចំនួន46កន្លែងគ្រប់គ្រងដោយជនជាតិចិនជាភូចនិឋានជាង400កន្លែងក្នុងនោះចំនួន95%គ្រប់គ្រងដោយជនជាតិចិនជុំរឿងនេះអ្នកត្រួតត្រួតសមាគមអាតខុកប្រចាំខេត្តបសេហានុ អ្នកត្រីជាបសុធិរីមានភាសាថាបតទុបីរដ្ឋាភិបាលប្រកាសបិទល្បែងកាស៊ីណូអនឡាញក្នុងឆ្នាំ2019ក៏ដោយអ្នកលួចបោកអាជីវកម្មនេះនៅតែបន្តមានហើយបាត់ល្្ម្ើះដែលបង្កឡើងដោយជនជិតជិននៅតែបន្តមានឡើងជាបន្តបន្ទាប់អ្នកស្រីបន្តថាដើម្បីក៏មានការប្រប្រាស់អាវុធបាញ់បោះដោយសេរីអញ្ញាធិការត្រូវតែអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងនិងសើបអង្កេតរោគមេខ្លងពពាន់ទាំងអស់មកដណ្ដឹងទីតោសតាមច្បាប់ យើងនៅតែមានការព្រួយបារម្ភចឹងសម្រាប់ជាប្រព័ន្ធដែលរួមនៅខេត្តស្វាយរៀងហ្នឹងព្រោះវាមិនមែនជាលើកទីមួយទោះបីជារដ្ឋាភិបាលប្រកាសឲ្យបិទបាញ់ហ្គេមអនឡាញក៏ដោយប៉ុន្តែកាស៊ីណូនៅតែដំណើរការលេងចឹងមិនតែគ្រាន់តែមានធ ியу យើងចង់និយាយចឹងណាយើងឃើញប័ណ្ណល្មើសក៏នៅតែមានដែរព្រោះថ្ងៃពេលខ្លាំងការបាំងគ្នាឆ្លុះបតាឯកតបគ្នានៅក្តារក្តារផ្សព្វផ្សាយសាធារណៈក៏មានមានបីទីប្រជុំជនក៏មានឯក្តារយកក្តារត្រៀតឡើងយើងលឺសូរផ្ទុះអាវុធអីក៏យើងព្រួយបារម្ភដែរ មន្ត្រីសង្គមសេវារូបនេះបានតាមថាអាញាធម៌មូលដ្ឋានអនុវត្តច្បាប់នៅខ្វះចន្លោះច្រើនដូចជាបណ្ដាច់បណ្ដោយឲ្យមានប័ណ្ណលម្អែងកាស៊ីណូអនឡាញមួយចំនួនដែលដំណើរការមានការចាប់ចម្រិតការជួញដូរគ្រឿងញៀននិងការកាន់កាប់អាវុធខុសច្បាប់ជាដើម ក្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានខាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនចំនួន7 10000នាក់និងរបស់គ្រឿងញៀនទ្របជាង1000គីឡូក្រាមក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង6000នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង3000នាក់ទៀតរួមទាំងជនបរទេសជាង200នាក់ផងពាក់ព័ន្ធនឹងការប្រាស្រ័យគ្រឿងញៀន ការប្រុសឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ដែលប្រពន្ធនឹងបាត់ឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចអះងថានេះថាជនជាតិចិនដែលត្រូវបានចាប់ខ្លួនភ ieck ច្រើនមានជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើខិតកម្មការจำกัดទារប្រាក់អាង្ពើហង្សាឆោបោកចោរកម្មរត់ពន្ធត្រាំញៀននិងការប្រាស្រ័យអាវុធខុសច្បាប់ ជានាងខ្ញុំមកសាធារណីវត្ថុអេស៊ីសរីប្រធាននីវ៉ាស៊ីនត បាទលោកនិងកញ្ញាចិត្តិមត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអសីសរិយនៅព្រឹកនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីសរិយសូមជូនពរដល់អស់លោកនិងកញ្ញាអាចជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឲ្យខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារសូមអរគុណនិងសូមជម្រាបលា